បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីអញ្ចឹងថ្ងៃហ្នឹងខ្ញុំមានវីដេអូចំណេះដឹងមួយចែកជូនដល់ពុកម៉ែបងប្អូនអំពីរបៀបបិទសកម្មភាពកុំឲ្យគេដឹងថាយើងលេង chat ឬមួយក៏លេង Facebook អញ្ចឹងបើពុកម៉ែបងប្អូនចង់បិទកុំឲ្យគេដឹងថាយើងកំពុងតែលេង chat ឬមួយលេង Facebook បាទហើយខ្ញុំសូមចាត់ពុកម៉ែបងប្អូនមួយកុំភ្លេចជួយចុច Subscribe អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំបាទតោះយើងកុំខាត់ពេលវេលាយូរយើងចូលទៅក្នុង chat ទាំងអស់គ្នាអញ្ចឹងខ្ញុំឧទាហរណ៍ឲ្យបងប្អូនមួយបើពុកម៉ែបងប្អូនចូល chat អញ្ចឹងហើយមានសញ្ញាខៀវៗអញ្ចឹងគឺមានន័យថាពុកម៉ែបងប្អូនកំពុងតែលេង chat ឬមួយក៏លេង Facebook បាទហើយពុកម៉ែបងប្អូនចង់បិទវាកុំឲ្យគេដឹងថាយើងកំពុងតែលេង chat ឬមួយក៏លេង Facebook អញ្ចឹងសូមពុកម៉ែបងប្អូនទស្សនាវីដេអូនេះចាប់ផ្ដើមរហូតដល់ចប់អញ្ចឹងពុកម៉ែបងប្អូននឹងចេះពីរបៀបបិទមុខងារហ្នឹងតោះយើងក៏ខាត់ពេលវេលាយូរយើងចូលទៅក្នុង Facebook អញ្ចឹងពុកម៉ែបងប្អូនចូលក្នុង Facebook ហើយសូមពុកម៉ែបងប្អូនទៅចុចកន្លែង profile អស់ច្រឡំពុកម៉ែបងប្អូនយើងទៅចុចកន្លែងត្រេក3នៅខាងលើចឹងពុកម៉ែបងប្អូនចុចកន្លែងត្រេក3មកពុកម៉ែបងប្អូនអូសវាទៅលើហើយទៅរកពាក្យ setting and privacy ចឹងពុកម៉ែបងប្អូនចុចហើយចុចកន្លែង setting ម្ដងទៀតបាទហើយមកដល់កន្លែងហ្នឹងពុកម៉ែបងប្អូនអូសទៅលើហើយពុកម៉ែបងប្អូននឹងឃើញពាក្យ active ពុកម៉ែបងប្អូនចុចចូលមកហើយមកដល់កន្លែងហ្នឹងបើពុកម៉ែបងប្អូនឃើញកន្លែងហ្នឹងបើសូមពុកម៉ែបងប្អូនចុចបិទវាមកចុចបិទវាមកបាទអញ្ចឹងយើងបិទបានមួយហើយពុកម៉ែបងប្អូនយើងធ្វើការចាញ់វាមកក្រៅមកហើយយើងទៅបិទមុខងារមួយទៀតនៅក្នុងកម្មវិធី chat អញ្ចឹងយើងចូលក្នុងកម្មវិធី chat ហ្នឹងមកបាទហើយបើពុកម៉ែបងប្អូនចូលមកដល់កន្លែងហ្នឹងហើយសូមពុកម៉ែបងប្អូនចុចកន្លែងត្រេក3ក្នុងក្រោមទៅមកពុកម៉ែបងប្អូនទៅចុចកន្លែងពាក្យ setting បាទហើយពុកម៉ែបងប្អូនចុចរួចហើយពុកម៉ែបងប្អូនចុចពាក្យ active នៅខាងលើបាទហើយពុកម៉ែបងប្អូនឃើញកន្លែងហ្នឹងបើសូមពុកម៉ែបងប្អូនចុចបិទវាមកយើងចុចបិទវាមកហើយវាលោតមកកន្លែងហ្នឹងសូមពុកម៉ែបងប្អូនទៅចុចពាក្យខាងលើ unit សូមពុកម៉ែបងប្អូនចុចមកបាទហើយរួចជាការស្រេចតោះយើងទៅបាទហើយបន្ទាប់ពីយើងចុចបិទហើយយើងទៅមើលកន្លែងឆាតតើវាបាត់សញ្ញាខៀវនោះតែមានន័យថាយើងកំពុងលេងឆាតឬមកក៏លេង Facebook អញ្ចឹងបើបាត់អញ្ចឹងហើយគឺមានន័យថាយើងបានបិទជោគជ័យហើយអញ្ចឹងបើពុកម៉ែបងប្អូនបិទអញ្ចឹងហើយគឺគេផ្សេងគេអត់ដឹងថាពុកម៉ែបងប្អូនកំពុងតែលេងឆាតឬមកក៏លេង Facebook ទេបាទហើយវីដេអូចំណេះដឹងរបស់ខ្ញុំចែកជូនដល់ពុកម៉ែបងប្អូនអំពីរបៀបបិទសកម្មភាពកុំឲ្យគេដឹងថាលេង chat ឬមួយក៏លេង Facebook អញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបើពុកម៉ែបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍បាទសូមចាត់ពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំបាទជារៀងរាល់ថ្ងៃបាទនិងសូមអរគុណដល់ពុកម៉ែបងប្អូនដែលទស្សនាវីដេអូហ្នឹងចាប់ពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលា